លោកក្រុមជុនទីប្រឹក្សាគណៈបកកម្លាំងចិត្តនឹងដាក់សំណើទៅរដ្ឋថាភិបាលដើម្បីចេញប្លង់កម្មសិទ្ធិជូនប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍ស្រងខាងត្បូងជាប់បឹងតាមុខការអង្គបែបនេះរបស់លោកក្រុមជុនធ្វើឡើងក្រោយពីលោកចៅស៊ូសុខតុកជួបសំណេះសម្នាជាមួយពលរដ្ឋរស់នៅក្នុងសហគមន៍ស្រងខាងត្បូងដែលកំពុងមានបញ្ហាដីធ្លីខ្លាញ់ប្រាវិជុបរាំងអន្តរជាតិ EFE នៅថ្ងៃទី5ខែមីនាឆ្នាំ2024លោកក្រុមជុនដែលជាទីប្រឹក្សាគណៈបកកម្លាំងចិត្តបានបញ្ជាក់ថាពីលោកចៅស៊ូសុខតុកពលរដ្ឋរ រាប់រូបលោកអំពីជីវភាពប្រចាំថ្ងៃជាពិសេសគឺការរំលឹកអំពីដេតលីនៃការរស់នៅរបស់ប្រជាពលរដ្ឋសប្តាហ៍នេះតាមលោករងជុំផលលំបាក់នេះរៀបដារទៅដល់ក្មេងៗដែលជាកូនកូនរបស់ប្រជាពលរដ្ឋហើយធ្វើឲ្យកុមារទាំងនេះបັດបងការសិក្សាជាដើមនៅចំពោះមុខពីទុកលំបាក់របស់ប្រជាពលរដ្ឋ ទីប្រឹក្សាគណៈបកកម្លាំងជាតិរូបនេះក៏បានបានអះអាងថារូបលោកបាននឹងកំពុងរៀបចំដាក់សំណើទៅរដ្ឋាភិបាលដើម្បីស្នើសុំឲ្យចេញប្លង់កម្មសិទ្ធិជូនប្រជាពលរដ្ឋអមដោយឯកសារនិងទុគគង្វាប់ផ្សេងៗរបស់ពួកគាត់ផងដែរជាការកាត់សម្គាល់ការជោះសួរសុខទុក្ខពលរដ្ឋរស់នៅសហគមន៍សម្រងត្បូងពីសំណាក់លោករងជននេះកើតមានក្រៅពីមានទុះហេតុការប្រតែប្រតបគ្នារវាងកងកម្លាំងសន្តិសុខខណ្ឌប្រៃភ្នៅនិងសហគមន៍សម្រងខណ្ឌត្បូងដែលនៅជាប់បឹងតាមុកកាលពីថ្ងៃទី27ខែកុម្ភៈហេតុការណ៍នេះបន្តពីមានពលរដ្ឋមួយចំនួនរស់នៅក្នុងសហគមន៍

ជូតទំហំគាត់ iska water ឲ្យបិទជប់សកម្មភាពកាយដីរបស់ពលរដ្ឋដើម្បីធ្វើប្រឡាយបងហុទឹកកាលពីថ្ងៃទី25ខែមករាឆ្នាំ2024ក្រមសង្គមស៊ីវិលបានរួមមានសមាគមអង្គការក្រៅរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានចំនួន38ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយសម្ដែងការព្រួយបារម្ភចំពោះសន្តិសុខនិងសុវត្ថិភាពដីធ្លីរបស់សហគមន៍សម្ង្រងដបងតាមសង្គមស៊ីវិលប្រជាពលរដ្ឋសហគមន៍សម្ង្រងដបងបានតាំងទីលំនៅតាំងពីឆ្នាំ1996ស្ថិតនៅភូមិសម្ង្រងដបងសង្កាត់សម្ង្រងខណ្ឌព្រែកភ្នៅរាជធានី បឹងក្នុងដែបបច្ចុប្បន្នមានផ្ទះ76ខ្នងប៉ុន្តែរឿងរ៉ាវពលរដ្ឋក្នុងសហគមន៍ស្រំងត្បូងនេះអ្នកនំពាកស្លាត្បូងរីធានីភំពេញលោកមេតមីភក្តីធ្លាប់បានបជាប្រាប់វិជុបរាំងអន្តរជាតិថាពលរដ្ឋក្នុងសហគមន៍ស្រំងបូនកំពុងរស់នៅលឺសំណងមិនរៀបរយទើបអញ្ញាធររោគទីតាំងថ្មីដើម្បីឲ្យពួកគាត់រស់នៅសំរុំតាមលោកមេតមីភក្តីទីតាំងថ្មីនោះនៅមិនឆ្ងាយប៉ុន្មានពីទីតាំងចាស់អូស្ថិតនៅបណ្ដោយផ្លើម151ដដ